ក៏ក្រសួងពាណិជ្ជកម្មកម្ពុជាបានរុះរានផ្សព្វផ្សាយអំពីការធ្វើពិព័រណ៍ផលិតផលនាំចេញនាំចូលនិងពិព័រណ៍ខេត្តមួយផលិតផលមួយលើកទី9ចាប់តាំងពីឥឡូវនេះទៅដែរក្នុងរយៈពេលប៉ុណ្ណេះពាណិជ្ជកររឺអាជីវកររទាំងឡាយណាដែលចាប់អារម្មណ៍នឹងការចូលរួមក្នុងព្រឹត្តិការណ៍ពីថ្ងៃទី15ដល់ថ្ងៃទី16ខែធ្នូឆ្នាំ2019 អាចមានលទ្ធភាពរៀបចំបង្ហាញផលិតផលរបស់ខ្លួនបានហើយមិនត្រឹមតែសម្រាប់ការបង្ហាញផលិតផលរបស់ខ្លួនចំពោះមហាជនប៉ុណ្ណោះទេបើតាមសេចក្តីជូនដំណឹងរបស់ក្រសួងពាណិជ្ជកម្មឱកាសនេះក៏អំណោយផលដល់ការជជែកពិភាក្សាអំពីបរិយាកាសពាណិជ្ជកម្មនិងការអភិវឌ្ឍគម្រោងពាណិជ្ជកម្មផងដែរនេះក៏ព្រោះតែកម្មវិធីសំខាន់ៗជាច្រើនត្រូវបានត្រៀមសម្រាប់ពេលធ្វើពិព័រណ៍ក្នុងនោះមានជាអាតវេទិកាស្ដីពីវិនិយោគនិងធុរកិច្
ពាណិជ្ជកម្មបានអំពាវនាវឲ្យពាណិជ្ជករនិងអាជីវករទាំងឡាយគាំទ្រនិងចូលរួមយ៉ាងសកម្មក្នុងពិព័រណ៍ផលិតផលនាំចេញនាំចូលនិងពិព័រណ៍ខេត្តមួយផលិតផលមួយកុំបីខានសេចក្តីជូនដំណឹងចុះថ្ងៃទី1ខែកក្កដាបញ្ជាក់ថាការរៀបចំព្រឹត្តិការណ៍នេះគឺក្នុងគោលបំណងជំរុញសកម្មភាពពាណិជ្ជកម្មនិងវិនិយោគនៅកម្ពុជាជាពិសេសបង្កើនសកម្មភាពនាំចេញ ជំរុញឲ្យបរិយាកាសពាណិជ្ជកម្មក្នុងស្រុកមានសន្ទុះឡើងនិងបង្កើតការតភ្ជាប់ពាណិជ្ជកម្មក្នុងស្រុករវាងរាជធានីខេត្តទូទាំងប្រទេសកម្ពុជានិងរវាងកម្ពុជានិងពាណិជ្ជករបរទេស